សួស្តីអ្នកនរអាគ្នានេះគឺជាវីដេអូឃ្លីបចុងក្រោយរបស់ខ្ញុំដែលចេញនៅឲ្យមកគេមកហៅក្នុងកោវត្តហើយវីដេអូនេះខ្ញុំនឹងជាវីដេអូចុងក្រោយដែលនិយាយភាសាខ្មែរសង្ឃឹមថាអ្នកនរអាគ្នានឹងជួយគ្រប់គ្រងនៅឆ្នាំរបស់ខ្ញុំហើយវីដេអូនេះដែរខ្ញុំចង់បង្ហាញអំពីជាវីដេអូចុងក្រោយដែលខ្ញុំថតនៅតាមកោវត្តពីពូម៉ាហើយប្រហែលជាវីដេអូបន្ទាប់ខ្ញុំនឹងចេញជាភាសាអង់គ្លេសហើយខ្ញុំនឹងធ្វើប្លុកនិយាយអំពីប្រាសាទទាំងអស់ដែលនៅក្នុងខេត្តសៀមរាបហើយខ្ញុំនឹងព្យាយាមនិយាយអង់គ្លេសទោះបីជាអង់គ្លេសរបស់ខ្ញុំមិនចូលសូវជា professional ប៉ុន្តែខ្ញុំនឹងព្យាយាមដើម្បីធ្វើវីដេអូនឹងចែកជូនទៅដល់អ្នកទស្សនាបងប្អូនអូខេបាយហើយនេះគឺជាទិដ្ឋភាពថ្ងៃលិចនៅមុខប្រាសាទកោះតែវាអត់ទៅស្អាតទេព្រោះឥឡូវវាថ្ងៃកាន់តែទំទាបហើយប៉ុន្តែយើងឃើញមានភៀវជាតិអន្តរជាតិច្រើននៅទីនេះហើយមានភៀវជាតិតែភៀវចិន